នឹងសូមជម្រាបសួរដល់លោកពូអ្នកមីងបងប្អូនដែលកំពុងតែទស្សនាទាំងអស់គ្នាសម្រាប់វីដេអូនៅថ្ងៃនេះដែរគឺខ្ញុំនឹងនិយាយអំពីរឿងក្តីគឺបទចោតប្រកាន់ទៅលើ PDD រឿងក្តីនេះគឺត្រូវបានสนับสนุนដោយអ្នកតាមដានទស្សនារបស់ខ្ញុំច្រើនខ្លាំងមែនតើដោយសារតែរឿងក្តីនេះគឺថ្មីខ្លាំងមែនតើហើយវាគឺជាបទចោតប្រកាន់ដែលគេទៅតែចេញមកប្រហែលជាទៅតែប្រមាណអាទិត្យហ្នឹងទេហើយដោយសារតែ PDD គឺគាត់ជាតារាល្បីម្នាក់នៅសហរដ្ឋអាមេរិកហើយឥឡូវគឺគេចេញដីកាដើម្បីធ្វើការចាប់ខ្លួនទៅលើគាត់ពីបទជួញដូរផ្លូវភេទហើយនឹងបទរំលោភផ្សេងៗទៀតទៅលើជនរងគ្រោះជាច្រើនចឹងហើយទៅវាល្បីនៅក្នុងបទចោតប្រកាន់របស់គាត់នឹងគឺមានច្រើនខ្លាំងមែនតែនព័ត៌មានជាច្រើនដែលខ្ញុំនឹងធ្វើការចែករំលែកដល់អ្នកនរអស់គ្នាសម្រាប់អ្នកដែលគាត់អត់ដឹងគឺបុគ្គលនេះគឺជាតារារ៉េបម្នាក់ដែលល្បីនៅសហរដ្ឋអាមេរិកគាត់នៅខាងផ្នែករ៉េបហើយនឹង Hip Hop កាលពីជំនាន់90ហើយនឹងជំនាន់2000ប៉ុន្តែគាត់ក៏ល្បីដោយសារតែគាត់គឺជា producer គាត់គឺជាផលិតករដែលគាត់មានក្រុមហ៊ុនផលិតកម្មរបស់គាត់ដែរដែលមានឈ្មោះថា Bad Boy Entertainment ដែលគាត់មាន record label ដូចគាត់ថតជាចម្រៀងថតជា album ហើយនឹងចេញ debut ដល់តារាចម្រៀងផ្សេងៗទៀតដែរហើយបើសិនជាអ្នកនរអស់គ្នាស្គាល់ Usher គឺ Usher ក៏ធ្លាប់ស្ថិតនៅខាងក្រោម guidance គេហៅថាអាណាព្យាបាលរបស់ DD នេះដែរដែល like គឺបុគ្គលនេះមានប្រវត្តិដែលមានការប្រព្រឹត្តអំពើហិង្សានិងការរំលោភបំពានផ្លូវភេទទៅលើគេច្រើនខ្លាំងមែនតើដែលទើបតែមកដល់ឥឡូវទេទើបចាប់ដាក់បាយការហើយនឹងធ្វើការចាប់ខ្លួនទៅលើគាត់ចឹងណាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងធ្វើការចែកម្លែកពីអ្វីដែលគាត់បានធ្វើប៉ុន្តែខ្ញុំសូមបញ្ជាក់ឲ្យហើយគឺខ្ញុំអត់និយាយគ្រប់សាច់រឿងទាំងអស់ដូចខ្ញុំធ្លាប់និយាយពីមុនមកទេខ្ញុំយកតែបទចោតប្រកាន់តែគេទើបតែចេញមកកាលពី2អាទិត្យមុនហើយបទចោតប្រកាន់ហ្នឹងគឺវាមាននេះគឺវាមាន14ទំព័រនៅក្នុងហ្នឹងគឺខ្ញុំលើកតែបទចោតប្រកាន់ហ្នឹងយកមកនិយាយទេហើយខ្ញុំអត់និយាយតាំងពីប្រវត្តិរបស់គាត់តាំងពីអីទាំងអស់យកមកនិយាយទេគឺខ្ញុំអត់អាចនិយាយអាហ្នឹងបានហើយថ្ងៃហ្នឹងក៏ខ្ញុំនិយាយសុំកាន់กระดาษច្រើនដែរដោយសារតែព័ត៌មានគឺវាច្រើនហើយខ្ញុំអត់អាចចងចាំគ្រប់ព្រឹត្តិការណ៍ទាំងអស់ទេចុះខ្ញុំត្រូវការអានច្រើនដែរមួយវិញទៀតគឺជាសេចក្តីក្រើនរំលឹកដោយសារតែអ្វីដែលខ្ញុំនឹងនិយាយនៅក្នុងវីដេអូនេះគឺមានពាក់ព័ន្ធជាមួយនឹងអំពើហិង្សាការបៀតបៀនផ្លូវភេទការជួញដូរផ្លូវភេទជាដើមចន់ស្មាក់អ្នកដែលគាត់មានអារម្មណ៍អត់ល្អក្នុងការស្ដាប់ទៅលើប្រធានបទនោះទេគឺខ្ញុំអត់គ្រប់ត្រឲ្យមើលវីដេអូនេះទេហ្នឹងហើយហើយមួយវិញទៀតគឺខ្ញុំអាចនឹងនិយាយរឿងឆៅឆៅបន្តិចចឹងសម្រាប់អ្នកដែលក្មេងក្រុមអាយុ18ឆ្នាំហ្នឹងហើយធ្វើការការពារហើយនឹងបំរាមលើខ្លួនឯងគឺខ្ញុំអត់អាចខាត់បានទេប៉ុន្តែខ្ញុំសូមប្រាប់ឲ្យហើយថាពាក្យដែលខ្ញុំនឹងនិយាយនេះគឺវាអាចនឹងរៀងឆៅហើយនឹងរៀងអខ្វក់ស្ដាប់វាអត់ព្រោះមុននឹងចូលដល់វីដេអូរបស់យើងនៅថ្ងៃនេះគឺខ្ញុំសូមអរគុណដល់ sponsor របស់យើងគឺ Surfshark VPN Surfshark VPN គឺជាឧបករណ៍មួយដែលយើងប្រើភាពដូចជារបាំងមួយដើម្បីធ្វើការការពារទៅលើទិន្នន័យរបស់យើងនៅពេលដែលយើងប្រើប្រាស់សេវាកម្មអ៊ីនធឺណិតឬក៏ Wi-Fi ផ្សេងៗជាធម្មតាគឺយើងត្រូវដឹងថានៅពេលដែលយើងប្រើប្រាស់សេវាកម្ម Wi-Fi សាធារណៈគឺយើងប្រឈមទៅនឹងការលួចទិន្នន័យរបស់យើងខ្លាំងមែនទែនដោយសារតែទិន្នន័យរបស់យើងគឺគេអាចធ្វើការរក្សាទុកនិងទាញយកបានអញ្ចឹងហើយបាននៅពេលដែលយើងប្រើសេវាកម្ម Wi-Fi សាធារណៈនឹងធ្វើឲ្យរាល់ទិន្នន័យដែលយើងបញ្ចូលដូចជា Password សម្រាប់គណនីរបស់យើងកងធនាគារគ្រប់ព័ត៌មានទាំងអស់គឺគេអាចរក្សាទុកបានហើយវាអាចនឹងមានគម្រាមកំហែងដូចជាការ hack និងទាញយក account របស់យើងបានដូច្នេះហើយទើបយើងប្រើ Surfshark VPN ដើម្បីធ្វើការការពារទៅលើទិន្នន័យរបស់យើងកុំឲ្យគេអាចទាញយកទិន្នន័យរបស់យើងបានធ្វើឲ្យបទពិសោធន៍នៃការប្រើប្រាស់ Wi-Fi សាធារណៈរបស់យើងគឺមានសុវត្ថិភាពមួយវិញទៀតនៅពេលដែលយើងប្រើប្រាស់ Surfshark VPN គឺអនុញ្ញាតឲ្យយើងទទួលបាន IP address នៅក្នុងពិភពលោករបស់យើងរហូតដល់ទៅ3200 server ជាងដែលយើងអាចទទួលបានមេតិការ
លើសលុបតែម្ដងដែលយើងមិនបាច់ភ័យព្រួយថាគេបិទមេតិការនៅក្នុងតំបន់របស់យើងទេគ្រាន់តែយើងដូរទីតាំង IP address របស់យើងទៅកាន់តំបន់ផ្សេងគឺយើងអាចទទួលបានមេតិការដែលយើងចង់មើលនោះបានភ្លាមៗតែម្ដងហើយមួយវិញទៀតគឺយើងមិនបាច់ភ័យព្រួយថាយើងត្រូវបង់ជាច្រើន account ដើម្បីទទួលបានប្រើប្រាស់ Surfshark VPN នៅក្នុងគ្រប់ឧបករណ៍ electronic របស់យើងទេគឺយើងត្រឹមតែជាវសេវាកម្មតែមួយ account ទេគឺយើងអាចទទួលបាននៅក្នុងគ្រប់ device របស់យើងតែម្ដងបើសិនជាអ្នកនរអគ្នាចង់សាកប្រើសេវាកម្ម Surfshark VPN គឺ complete ចុច link នៅក្នុង description box របស់ខ្ញុំហើយនៅពេលដែលអ្នកនរអគ្នាជាវគឺ complete ប្រើ code basic instinct ដើម្បីទទួលបានការប្រើប្រាស់បន្ថែមពីលើ4ខែទៅលើសេវាកម្មដែលអ្នកនរអគ្នាជាវនឹងទៀតអញ្ចឹងខ្ញុំសូមអរគុណដល់ Surfshark ម្ដងទៀតដែលបាន sponsor ដល់ video របស់យើងនៅថ្ងៃនេះចា៎ឥឡូវនេះគឺខ្ញុំនឹងនិយាយទៅលើបទចោតប្រកាន់របស់ PDD ហើយខ្ញុំនឹងមើលមួយណាចាំមួយណាអូខេ DD ដូចខ្ញុំនិយាយមិញអញ្ចឹងគឺគាត់គឺជាតារារ៉េបហើយនឹង hip hop ដែលល្បីកាលពីជំនាន់90ហើយនឹង2000នៅសហរដ្ឋអាមេរិកនឹងឯងដែលមកដល់ឥឡូវក៏ល្បីដែរគឺល្បីហឿងលោកគេហ្នឹងឯងឈ្មោះពិតរបស់គាត់គឺ Sean Combs ដែលឈ្មោះផ្សេងៗទៀតគឺមានឈ្មោះថា Puff Daddy PDD DD PD Love ហ្នឹងហើយហៅមួយណាហៅទៅដែលសប្តាហ៍នេះគឺគាត់មានអាយុ55ឆ្នាំនៅពេលដែលគាត់អាយុ21ឆ្នាំគឺគាត់បានចាប់ផ្ដើមចូលទៅក្នុងរង្វង់សិល្បៈដែលគាត់បានចុះកងថានៅក្នុងក្រុមហ៊ុន Uptown Records ហើយនៅឆ្នាំ1993គឺគាត់ចាប់ផ្ដើម record label ដោយខ្លួនឯងតែម្ដងបង្កើតជាផលិតកម្មខ្លួនឯងដោយមានឈ្មោះថា Bad Boy Records គាត់បានផលិតចម្រៀងដោយខ្លួនឯងផលិតជា album ដោយខ្លួនឯងនៅក្នុង studio របស់គាត់ហ្នឹងហើយគាត់ក៏ចាប់ផ្ដើមល្បីកាលពីជំនាន់90សប្តាហ៍គឺគាត់មានកូនចំនួន7ដែលកូនផុសធំធំរបស់គាត់ហ្នឹងក៏ធ្លាប់ជាប់ពីបាត់ពាក្យប៉ណ្ងដែររំលោភទៅលើគេដែរនិយាយទៅគឺស្លឹកឈើឈើអត់ឆ្ងាយពីគល់ទេហើយសប្តាហ៍ថ្ងៃហ្នឹងគឺគាត់មានចំនួនជាច្រើនគាត់មិនធំធ្វើមានផលិតកម្មដែលគាត់ជាផលិតករជាម្ចាស់ក្រុមហ៊ុននឹងទេក៏គាត់មានក្រុមហ៊ុនផ្សេងៗទៀតដែរគាត់ក៏ធ្លាប់សម្ដែងនៅក្នុងរឿងធ្លាប់ចូលរួមជា TV show គាត់មានក្រុមហ៊ុន media ផ្សេងៗគាត់ផលិតស្រាបៀរផលិតខោអាវផងដែរអញ្ចឹងគាត់មានការងារជាច្រើនប៉ុន្តែគាត់ក៏មានប្រវត្តិអត់ល្អតាំងពីគាត់ចាប់ផ្ដើមចូលនៅក្នុងសិល្បៈហ្នឹងតាំងពីដើមមកនៅឆ្នាំ1999ក៏គាត់ធ្លាប់ល្បីម្ដងដោយសារគាត់ពាក់ព័ន្ធជាមួយនឹងករណីបាញ់គេនៅ New York វារៀងស្មុគស្មាញខ្ញុំអត់និយាយលម្អិតទៅលើកន្លែងហ្នឹងទេគាត់ថានៅពេលហ្នឹងគឺគាត់មានគ្នា3នាក់គាត់មានតារាម្នាក់ទៀតមានឈ្មោះថា Shine ហើយនឹងគាត់ហើយនឹង J-Lo Jennifer Lopez យើងហ្នឹងដែលនៅយប់ហ្នឹងគឺគាត់នៅ club ហើយក៏ឆ្លោះគ្នានៅម្លងប្រហែលជាម៉ោង3និង3យប់ឆ្លោះគ្នាមួយគេហើយក៏2នាក់គាត់ Shine ហើយនឹងDD គឺគាត់បានធ្វើការទាញកភ្លើងឲ្យបាញ់ទៅលើគេដែលបាញ់ទៅលើជនរងគ្រោះផ្សេងផ្សេងបាញ់ចោលនៅក្នុងក្លឹបហ្នឹងចឹងទៅក៏ត្រូវចំជនរងគ្រោះដែលគាត់ចំក្បាលចំសួតចំអីរបស់គេចឹងហ្នឹងមានច្រើនជនរងគ្រោះឲ្យគាត់ក៏ជីហត់កិច្ចដែល3នាក់គាត់ហ្នឹងក៏ត្រូវបានគេចាប់បានឲ្យធ្វើការឃុំឃាំងនៅយប់ហ្នឹងចឹងណាហើយរឿងហ្នឹងក៏ត្រូវបានឡើងតុលាការប៉ុន្តែ DD គឺគាត់ប្រើប្រាស់លុយរបស់គាត់ដើម្បីបំបត្តិមាត់ឬក៏សូកប៉ាន់ទៅលើសាក់សីលើអីចឹងទៅប៉ុន្តែពេលហ្នឹងគឺ Shine ត្រូវបានជាប់ពន្ធនាគារទៅលើករណីមួយហ្នឹងប៉ុន្តែសម្រាប់ DD គឺគាត់អត់បានជាប់ទេខ្ញុំក៏ដឹងថាដំណើរការនៃការកាត់ក្តីបែបណាដែរអញ្ចឹងណាហើយសម្រាប់ Jennifer Lopez គឺគាត់តែជាសង្សាររបស់ DD នៅពេលហ្នឹងហើយគាត់ក៏អត់មែនអ្នកទាញកភ្លើងអ្នកបាញ់ទេគាត់ថាគាត់នៅមួយគ្នានៅពេលហ្នឹងគឺមានតែ Shine ទេដែលបានជាប់ពន្ធនាគារហើយសម្រាប់ DD គឺគាត់ក៏បានរួចខ្លួននៅពេលហ្នឹងសំបីតែអ្នកតកងឡានក៏បាននិយាយថា DD គឺបានព្យាយាមសូកប៉ាន់គាត់ថាឲ្យគាត់លុយប្រមាណ100,000អញ្ចឹងទៅគាត់នឹងនិយាយថាកភ្លើងហ្នឹងគឺកភ្លើងរបស់គាត់ទេមែនកភ្លើងរបស់ DD អញ្ចឹងណា DD គឺគាត់ព្យាយាមនិយាយថាគាត់មិនមែនអ្នកបាញ់កភ្លើងទេប៉ុន្តែជនរងគ្រោះគឺគាត់
ច្បាស់ហ្មងថាម្នាក់ហ្នឹងគឺអ្នកបាញ់ចំកណ្ដាលក្បាលគាត់ហ្នឹងហ្មងណាដោយសារគាត់អត់មានបាត់បង់ការចងចាំមេវាមិនដែរគាត់ភ្លេចមុខណាបាញ់គាត់ទេគឺគាត់ច្បាស់ហ្មងថាឌីឌីអ្នកបាញ់ទៅលើគាត់ចឹងទៅប៉ុន្តែនៅតែអត់អាចដាក់ពន្ធនាគារឌីឌីបានចឹងនៅពេលហ្នឹងគឺជាករណីដែលធំដែលផ្អើលដែរនៅក្នុង Hollywood ហើយគេក៏ដឹងពីព្រឹត្តិការណ៍ហ្នឹងដែលពាក់ព័ន្ធជាមួយនឹងឌីឌីដែរក្នុងមករបររបស់គាត់ហ្នឹងតែម្ដងគឺគាត់តែងតែមានប្រវត្តិដែលប្រព្រឹត្តអំពើហិង្សាទៅលើគេរបៀបដូចគាត់និយាយគ្នាមួយគេអត់ចោះសោះស្រួលរបៀបរៀងឆ្លោះគ្នាតោះតែងគ្នាទីងទួយគឺគាត់ថៃនឹងអង្គរៈរបស់គាត់តែងតែទៅធ្វើការគម្រាមកំហែងវាយដំទៅលើគេប្រើអំពើហិង្សាទៅលើគេអញ្ចឹងទៅអញ្ចឹងវាជាគេហៅថាដូចជាស៊េរីហ្មងជា pattern ណាវាជាកលាមួយដែលគាត់តែងតែដើររហូតគឺគាត់ប្រើអាអំពើហិង្សានឹងជាញឹកញយតែម្ដងនៅពេលដែលគាត់បំពេញការងាររបស់គាត់នឹងអញ្ចឹងវាបង្ហាញមកថាគាត់គឺជាបុគ្គលម្នាក់ដែលហិង្សាហើយគាត់អត់ខ្លាចទេដោយសារទោះគាត់ល្បីឬក៏យ៉ាងណាក៏ដោយគឺគាត់ប្រើប្រាស់អាភិបល្បីល្បាយនឹងគេឈ្មោះរបស់គាត់នោះដើម្បីធ្វើការគៀបសង្កត់ហើយនឹងវាយប្រហារទៅលើគេប្រើប្រាស់អំពើហិង្សាទៅលើគេនឹងឯងអញ្ចឹងឥឡូវគឺខ្ញុំនឹងចូលទៅដល់ការស៊ើបអង្កេតទៅលើបទចោទប្រកាន់របស់គាត់នោះតែម្ដងនេះគឺខ្ញុំសូមនិយាយសង្ខេបបន្តិចរឿងនេះគឺចាប់ដើមផ្ទុះតែម្ដងកាលពីខែ3ឆ្នាំ2024ដែលមានសារព័ត៌មានចោះថាមានប៉ូលីសធ្វើការទម្លុះចូលផ្ទះរបស់គាត់នឹងតែម្ដងក្រោមការស៊ើបអង្កេតទៅលើករណីការជួញដូរផ្លូវភេទអញ្ចឹងវាល្បីខ្លាំងមែនទែននៅពេលហ្នឹងហើយគេចាប់ដើមរកឃើញថាគាត់មានពេញលៀបខ្លួនកូនក្មេងគេហៅថា baby oil នៅឡងរាប់ពាន់កដងនឹងដែលធ្វើឲ្យជា highlight មួយនៅលើករណីរបស់គាត់នឹងចឹងថាវាចម្លែកខ្លាំងមែនទែនដែលធ្វើឲ្យមនុស្សគឺស្ទើរអត់ជឿថាមានរឿងអីកើតឡើងចឹងណាគឺគេមានការងឿងឆ្ងល់ជាខ្លាំងប៉ូលីសក៏គាត់អត់បាននិយាយអីក្បោះក្បាយទៅលើការទម្លុះចូលផ្ទះនឹងដែរថាមូលហេតុអីចឹងទៅ delight គឺកាលពីឆ្នាំទៅខែវិច្ឆិកាឆ្នាំ2023នឹងគឺមិត្តស្រីចាស់របស់គាត់ដែលមានឈ្មោះថា Casey Ventura គាត់គឺជាបុគ្គលដែលជាជនរងគ្រោះសំខាន់នៅក្នុងករណីរបស់ PDD នឹងឯងគឺអតីតមិត្តស្រីរបស់ DD គឺគាត់បានធ្វើការប្តឹងទៅលើ DD ពីបទរំលោភសេពសន្ថវៈការជួញដូរផ្លូវភេទនិងការប្រព្រឹត្តអំពើហិង្សាផ្លូវកាយទៅលើគាត់ក្នុងរយៈពេលមួយទសវត្សរ៍គឺ10ឆ្នាំហើយក៏មានការប្តឹងតតមកទៀតនឹងឯងបានធ្វើឲ្យមានការទម្លុះចូលផ្ទះគាត់ខែមីនានឹងឯងនៅពេលដែលទម្លុះហ្នឹងគឺគេទៅចូលដើម្បីធ្វើការស្វែងរកផុសតាងដើម្បីធ្វើការកាត់ក្តីនឹងឯងឡើងចងក្រងជាឯកសារសំណុំរឿងដើម្បីឡើងធ្វើការកាត់ក្តីទៅលើឌីឌីនឹងឯងអញ្ចឹងគេក៏ទម្លុះយកផុសតាងហើយមកដល់ខែកញ្ញានេះនៅថ្ងៃទី16ខែកញ្ញាទៅគេបានធ្វើការចាប់ខ្លួនទៅលើ PDD ពីបទចោទប្រកាន់ទាំង3ដែលខ្ញុំនឹងនិយាយហ្នឹងហើយគេឥឡូវនេះគឺឌីឌីកំពុងតែជាប់ពន្ធនាគារឲ្យដើម្បីរងចាំការឡើងកាត់ក្តីការទម្លុះចូលផ្ទះរបស់គាត់ហ្នឹងគឺនៅថ្ងៃទី25ខែមិនិលឆ្នាំ2024ដែលទម្លុះចូល3ផ្ទះរបស់គាត់ដែលមានទីតាំងនៅញូវយ៉កម៉ាយ៉ាមីនិង Los Angeles គេចូលផ្ទះគាត់ហ្នឹងដោយមាន search warrant ក្រោមការស៊ើបអង្កេតទៅលើការជួញដូរផ្លូវភេទ sex trafficking នៅពេលដែលចូលហ្នឹងគឺគេទទួលបានផុសតាងរាប់រយផុសតាងតែម្ដងដែលខ្វាត់គ្រឿង electronic device របៀបឧបករណ៍ electronic មានដូចជាកាមេរ៉ាហើយនឹងទូរស័ព្ទ laptop ហ្នឹងគឺមានរហូតដល់ទៅចូលខ្ទង់100គ្រឿងហើយសំបីអា USB hard drive ដូចប្រដាប់រក្សាទុកឯកសារអស់ហ្នឹងគឺមានក៏មិនតិចក្រោម60គ្រឿងដែរគឺច្រើនខ្លាំងមែនទែនក្នុងពេលមួយគ្នាហ្នឹងក៏គេបានឃើញដូចផេងដែលគាត់បានទិញយកទុកសម្រាប់ប្រើប្រាស់ហ្នឹងគឺអាផេង baby oil ហ្នឹងផេងដែលគេលាបទៅលើកូនក្មេងហ្នឹងដែលគាត់ទិញទុកប្រើសម្រាប់ការរួមភេទ
បស់គាត់នឹងដែលខ្ញុំនឹងនិយាយនៅក្នុងរឿងក្តីនឹងគឺគាត់មានឡើងរហូតដល់ទៅ1000កដងជាង1000-1000កដងខ្ញុំគិតថាកដងតបពីមានរឿងនឹងបែកការចេញមកនឹងគឺមានជនរងគ្រោះជាច្រើនគឺគាត់ចាប់ផ្ដើមធ្វើការប្តឹងទៅលើ DD ម្ដងម្នាក់ម្ដងម្នាក់តែម្ដងគឺបដាក់គ្នាហ្មងដែលមកដល់ឥឡូវនេះគឺមានគេប្តឹងរហូតដល់ទៅ10អ្នកជាងហើយដូចជា11កណ្ដីដែរហើយខ្ញុំជឿថានឹងបន្តចេញមកជនរងគ្រោះនឹងបន្តចេញមកប្តឹងតគ្នាតែម្ដងហើយឥឡូវនេះគឺខ្ញុំនឹងចូលទៅសេចក្តីនៃបទចោទប្រកាន់របស់គេហ្នឹងដែលមានចំនួន14ទំព័រហើយ14ទំព័រនេះគឺចែកចេញជា21ចំណុចនៅក្នុងហ្នឹងដែលគេបានទិសេ21ចំណុចនេះគឺសេចក្តីលំអិតទៅលើបទចោទប្រកាន់ចំនួន3ដែល count ទី1គឺ racketeering conspiracy count ទី2គឺ sex trafficking by force fraud or coercion count ទី3គឺ transportation to engage in prostitution គឺមាន3ហ្នឹងបើតាមអ្នកជំនាញហើយសម្រាប់ខ្លួនខ្ញុំផងដែរគឺខ្ញុំយល់ឃើញថា14ទំព័រនេះគឺតិចខ្លាំងមែនតើចង់ថាបើយើងរាយរ៉ាប់វិញរាយរ៉ាប់លំអិតហ្មងទៅលើអ្វីដែលឌីឌីបានធ្វើខ្ញុំជឿថាមួយសភៅក៏អត់អស់ដែរបើតាមអ្នកជំនាញគឺគាត់និយាយថាគាត់ចេញ14ទំព័រហ្នឹងសិនដើម្បីធ្វើការចាប់ខ្លួនទៅលើឌីឌីឲ្យបានលឿនអញ្ចឹងណាករណីដែលគេប្តឹងគាត់មួយមួយហ្នឹងទី1គឺគេហៅថា racketeering conspiracy អានេះគឺសំដៅទៅលើអារូបភាពមួយអានេះខ្ញុំនិយាយយកហ្មងឧទាហរណ៍ដោយក្រុមហ៊ុនរបស់គាត់ហ្នឹងគាត់មានក្រុមហ៊ុនដែលគាត់ធ្វើការធ្វើអីចឹងទៅ record បទចម្រៀង release ជា album release អីចឹងទៅដែលមានការងាររបស់គាត់ brand ផ្សេងផ្សេងប៉ុន្តែនៅពីក្រោយក្រុមហ៊ុនហ្នឹងក៏គាត់មានបកជាសកម្មភាពដែលខុសច្បាប់ហ្នឹងដែរគឺនៅក្នុងនេះគឺសំដៅទៅលើការជួញដូរផ្សៅភេទហ្នឹងឯងដែលយកអា business ដែលល្អរបស់គាត់ហ្នឹងបាំងពីមុខប៉ុន្តែខាងក្រោយខ្នងក៏គាត់ប្រព្រឹត្តអំពើខុសច្បាប់សកម្មភាពនៃបិទបាំងនេះគឺគេហៅថា racketeering conspiracy នឹងឯងគឺយើងបិទបាំងការងារអាអ្វីដែលខុសច្បាប់នឹងដោយយកសកម្មភាពដែលល្អល្អយកទៅពាំងពីមុខអញ្ចឹងណាមានជាក្រុមហ៊ុនជាអីអញ្ចឹងទៅសម្រាប់ករណីទី2គឺ sex trafficking by force fraud or coercion គឺសំដៅទៅលើការជួញដូរផ្លូវភេទដោយបង្ខិតបង្ខំដោយការបោកប្រាស់ហើយនឹងការលបួងរបៀបបច្ចោះបច្ចោលហើយនឹងលបួងសម្រាប់ទី3គឺ transportation to engage in prostitution គឺពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនដើម្បីធ្វើការបម្រើសេវាកម្មផ្លូវភេទ prostitution នេះគឺសំដៅទៅលើបេសកកម្មករណីទី2ទៅនឹងទី3ហ្នឹងគឺអត់សើសំខាន់នេះអត់សើលំអិតខ្លាំងគេគេគាត់កាត់ផ្ដាច់វាជាករណីមួយពី count ទី1អញ្ចឹងខ្ញុំនឹងលំអិតទៅលើ count ទី1ជាងខ្ញុំសូមបញ្ជាក់មុននឹងចូលដល់ការបកស្រាយទៅលើបទចោទប្រកាន់នេះគឺខ្ញុំមិនមែនអ្នកជំនាញខាងផ្នែកច្បាប់អីទេហ្នឹងហើយគឺខ្ញុំគាត់តែចេះអង់គ្លេសតែប៉ុណ្ណឹងឯងហើយបកផេះអញ្ចឹងបើសិនជាខ្ញុំនិយាយខុសឆ្គងថងណាគឺខ្ញុំរីករាយនឹងទទួលបានការកែតម្រូវពីអ្នកនរគ្នានៅក្នុង comment section បានហ្នឹងហើយខ្ញុំសនំពោហ្មងបើសិនជាខ្ញុំនិយាយខុសថងណាគឺសូម comment ប្រាប់ខ្ញុំឥឡូវគឺខ្ញុំនឹងចូលអាករណីទី1ដែលជា racketeering conspiracy ដែលនៅក្នុងបទចោទប្រកាន់នេះគឺមានរហូតដល់ទៅ11ទំព័រចំណុចទី1គឺបាននិយាយថាអស់ច្រើនទូស្វាត់ DD បានប្រើអំពើហិង្សាគំរាមកំហែងលបួងទៅលើស្ត្រីនិងអ្នកជំនាញខ្លួនក្នុងបំណងដើម្បីបំពេញតណ្ហាផ្លូវភេទការពៀកិត្តិយសនិងបិទបាំងអំពើរបស់ខ្លួនឯងដើម្បីធ្វើរឿងអស់នេះបានពួកគាត់ត្រូវពឹងពាក់ទៅលើបុគ្គលិកធនធាននិងឥទ្ធិពលភាពល្បីល្បាញរបស់ខ្លួនក្នុងស្ថាប័នជំនួយដែលខ្លួនកាន់កាប់បង្កើតទៅជាសហគ្រាសខុសច្បាប់មួយដែលមានសមាជិកនិងអ្នកពាក់ព័ន្ធបានចូលរួមឬព្យាយាមចូលរួមក្នុងបទល្មើសជាច្រើនដូចជាការជួញដូរផ្លូវភេទពលកម្មបង្ខិតបង្ខំ
ការចាប់ចម្រិតការដុតឬបង្កជាអគ្គីភ័យការសូកប៉ាន់និងការរារាំងដល់ដំណើរការយុត្តិធម៌គឺ obstruction of justice 2 Diddy បានមានជំនួយនឹងការិយាល័យកណ្ដាលនៅ Manhattan និង Los Angeles ក្រោមឈ្មោះដូចជា Bad Boy Entertainment Cops Enterprise Cops Global ដែលសរុបចូលហៅថា Com Business ស្ថាប័នអស់នេះគឺមានដូចជា Studio ថតចម្រៀង Brand គ្រឿងស្រវឹងប៉ុស្តិ៍ទូរទស្សន៍និងក្រុមហ៊ុនបណ្ដាញសង្គមផ្សេងៗ3. Diddy បានប្រើអំពើហិង្សាលើស្ត្រីនិងបុគ្គលផ្សេងទៀតរយៈពេលយូរក្នុងក្រុមទម្រង់បៀតបៀនផ្លូវភេទរូបភាពហិង្សានោះមានដូចជាហិង្សាដោយវាចាផ្លូវកាយផ្លូវចិត្តនិងផ្លូវភេទក្រុមរូបភាពហិង្សាទាំងនេះ Diddy បានដំបូងបញ្ចុះបញ្ចូលស្ត្រីឲ្យចូលរួមក្នុងការសម្ដែងលើសកម្មភាពផ្លូវភេទជាមួយបរិយាបំរើសេវាកម្មផ្លូវភេទដទៃទៀតដោយការសម្ដែងនេះមានការរៀបចំឡើងនិងក្រុងតុកយ៉ាងក្រិតក្រម Diddy និងបុគ្គលិកនឹងរៀបចំយកស្ត្រីជាជនរងគ្រោះនិងអ្នកបំរើសេវាកម្មផ្លូវភេទនោះទៅទីតាំងខ្លួនតម្រូវដើម្បីឲ្យជនរងគ្រោះចូលរួមក្នុងការសម្ដែងអស់នេះ Diddy ប្រើប្រាស់គ្រឿងញៀនលើគេគំរាមលើមុខរបរការងាររបស់គេគំរាមលើការកាត់ផ្ដាច់ការផ្ដល់ថវិកាជំនួយនិងគំរាមដល់ការបំភ័យនិងអំពើហិង្សាចំណុចទី4គឺបានចូលទៅលើការប្រើប្រាស់អំពើហិង្សាផ្លូវកាយទៅលើមិត្តស្រីរបស់គាត់ដែលមានឈ្មោះថា Casey Ventura នឹងឯងនៅក្នុងសេចក្តីចោទប្រកាន់នេះគឺគេអត់និយាយឈ្មោះជនរងគ្រោះទេប៉ុន្តែខ្ញុំអានទៅគឺសេចក្តីនេះគឺនិយាយទៅលើគាត់នឹងឯងគឺ KC ដែលជាអតីតមិត្តស្រីហើយក៏ជាជនរងគ្រោះរបស់ PDD កាលពីគាត់អាយុ19ឆ្នាំគឺគាត់បានចូលទៅក្នុងក្រុមហ៊ុនរបស់ DD ដែលមានឈ្មោះថា Bad Boy Entertainment និងគាត់ក៏ជាតារាម្នាក់ដែរណាគាត់ក៏ជាតារាដែរហើយគាត់តែចូលអាយុ9 10ឆ្នាំក៏គាត់មានទំនាក់ទំនងជាមួយនឹង DD អាយុ37ឆ្នាំជាងនឹងហើយបើយោងតាមឯកសារនេះគឺគេបាននិយាយថាការប្រើប្រាស់អំពើហិង្សាផ្លូវកាយខ្លាំងមែនទែនហ្នឹងគឺចាប់ដើមនៅពីឆ្នាំ2008មកអញ្ចឹងគាត់ប្រហែលជា date គ្នាបាន2ទៅ3ឆ្នាំក៏ចាប់ដើមប្រើប្រាស់អំពើហិង្សាលើគាត់ប៉ុន្តែជនរងគ្រោះគឺមានច្រើនមែនមានតែគាត់មួយទេគាត់ថាគាត់គឺជាជនរងគ្រោះចម្បងដែលបានរាយការណ៍ពីហេតុការណ៍អស់ហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំនិយាយនេះគឺជនរងគ្រោះសរុបជនរងគ្រោះគឺមួយភាកច្រើនហ្មងគឺ Diddy បានធ្វើការប្រើប្រាស់អំពើហិង្សាលើគាត់ដោយធ្វើការវាយដំទាត់ធាក់យករបស់គុកទៅលើគាត់ទៀតហើយធ្វើការបដួលរបៀបចោលហ្មងចាប់មនុស្សបោះចោលទាំងនិយាយទៅគឺអត់ខ្វល់ហ្មងថាជាស្ត្រីឬក៏ធ្វើការវាយដំលើគេខ្លាចគេឈឺខ្លាចអីគឺអត់សោះហ្មងគឺគាត់ខុសខើខ្លាំងមែនតើមនុស្សដែលហិង្សាខ្លាំងនៅចំណុចនេះគឺគេបានលើកពីហេតុការណ៍ដែលកើតឡើងកាលពីឆ្នាំ2016ហេតុការណ៍មួយហ្នឹងគឺកើតឡើងនៅតែលដែលនៅពេលហ្នឹងគឺគាត់ទៅតែចេញលួចហត់ចេញពី DD នៅក្នុងហេតុការណ៍នៃ Freak Off ដែលខ្ញុំនឹងនិយាយពី Freak Off ហ្នឹងតិចទៀតគាត់បានលួចចេញមកកុំឲ្យ DD ដឹងអញ្ចឹងណាហើយកាមេរ៉ាសុវត្ថិភាពគឺថតជាប់បានគាត់ដើរមកកន្លែងចដាយន្តដើម្បីរងចាំចេញពីអូតែលហ្នឹងហើយគេក៏ឃើញថា DD កំពុងតែចងកសៃនៅចង្កេះនឹងខ្លួនហ្នឹងហត់ចេញមកហ្មងសំដៅមករក KC ហើយ KC គាត់កំពុងចាំអញ្ចឹងក៏ DD មកចាប់ទាញគាត់ផ្ងាក្រោយហ្មងបដួលគាត់នៅដីហើយចាប់ដើមធ្វើការធាក់តាត់ទៅលើគាត់នឹងនៅក្នុងមុខកាមេរ៉ាហ្នឹងតែម្ដងគឺ abusive ខ្លាំងមែនតើគាត់ប្រើហិង្សាខ្លាំងមែនតើ KC គឺគាត់បានរាយរ៉ាប់ពីហេតុការណ៍នៅក្នុងពាក្យបណ្ដឹងរបស់គាត់ដែរពេលហ្នឹងក៏មានអ្នកដែលធ្វើការនៅក្នុងសន្តាគារហ្នឹងគឺគាត់មានអាវីដេអូហ្នឹងអញ្ចឹងណាហើយក៏ប្រាប់ទៅកាន់ DD ថាគាត់ថាគាត់នឹងផ្ញើវីដេអូហ្នឹងទៅប៉ុស្តិ៍ប៉ូលីសទៅអីអញ្ចឹងទៅហើយ DD ក៏បានសូកប៉ាន់ថាឥឡូវគាត់ឲ្យលុយហើយធ្វើការលុបវីដេអូហ្នឹងចោលប៉ុន្តែគាត់អត់ប៉ុន្តែមករយៈតិចមកក៏យើងអត់ដឹងថា staff មួយណាបុគ្គលិកមួយណាឬក៏ម្ចាស់សន្តាគារនឹងដែរគឺបានទទួលសំណូកនឹងឡើង 50,000 ដុល្លារដើម្បីធ្វើការលុបទៅលើវីដេអូហ្នឹងហើយវីដេអូហ្នឹងក៏បាត់អស់មករយៈ
ទោះតែ KC គាត់ធ្វើការប្តឹងទៅលើ DD នៅខែវិច្ឆិកាលេងខែ3គឺវីដេអូកាមេរ៉ាហ្នឹងក៏ធ្លាយចេញមកដោយ CNN ជាអ្នកផុសនៅពេលហ្នឹងហើយទៅគេចាប់ដើមដឹងម្នាក់ម្ដងពីសារធាតុប៉ិតរបស់ DD ហ្នឹងឯងគឺដោយសារតែកាមេរ៉ាសុវត្ថិភាពហ្នឹងគឺជាផុសតាមួយដែលសំខាន់ខ្លាំងមែនតើដែលបញ្ជាក់ពីអង្គើហ ংস ារបស់ DD ដែលគេនឹងយកទៅប្រើប្រាស់នៅក្នុងតឡាការចាប់ពីចំណុចទី5ដល់ទី11គឺគេគាត់តែនិយាយទៅលើក្រុមហ៊ុនរបស់គាត់ដំណើរការនៃក្រុមហ៊ុនរបស់គាត់ហ្នឹងចឹងដូចខ្ញុំនិយាយមិញហ្នឹងអញ្ចឹងក្រុមហ៊ុនរបស់គាត់គឺបំពេញការងារធម្មតាទេគ្រប់ business ដែលគាត់មានហ្នឹងគឺធ្វើធម្មតាទេប៉ុន្តែគាត់ក៏យកបុគ្គលិកអស់ហ្នឹងយកមកពាក់ព័ន្ធជាមួយនឹងការជួញដូរផ្លូវភេទរបស់គាត់ហ្នឹងដែរគេអាចចងពាក្យបណ្ដឹងហ្នឹងថាវាជា racketeering conspiracy នឹងបានដោយសារគាត់យកបុគ្គលិកអស់ហ្នឹងយកមកដោះស្រាយលើបញ្ហាប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំរបស់គាត់ហ្នឹងដែលធ្វើការជួញដូរផ្លូវភេទនិងការរំលោភទៅលើគេហ្នឹងបុគ្គលិកដែលចូលរួមហ្នឹងគឺមានដូចជាបុគ្គលិកក្រុមអង្គរៈបុគ្គលិកផ្នែកសម្អាតអនាម័យជំនួយការផ្ទាល់ខ្លួនរបស់ DD ប្រធានផ្នែកថ្នាក់លើដែលពពួក supervisor របស់គាត់ហ្នឹងក៏ចូលរួមហើយនឹងអ្នកដែលនៅជុំវិញខ្លួនរបស់ DD ហ្នឹងដែរ associates ហ្នឹងគឺមានអាចជាសមាជិកក្រុមគ្រួសារនឹងអាចជាម្ដាយឪពុកកូនកូនរបស់គាត់នឹងតែម្ដងហើយនឹងមិត្តភ័ក្ដិស្និទ្ធស្នាលផងដែរអញ្ចឹងយើងអត់ដឹងថាអាចនឹងអ្នកដែលជាសិល្បករផ្សេងផ្សេងជា celebrity ផ្សេងផ្សេងឬក៏យ៉ាងណាក៏យើងអត់ដឹងដែរតែគេបាននិយាយថាសម្ដៅអ្នកដែលជុំវិញខ្លួនគាត់នឹងក៏ចូលរួមដើម្បីសម្របសម្រួលឲ្យការដែលគាត់ប្រព្រឹត្តខុសរឿងដែលខុសច្បាប់ការជួញដូរផ្លូវភេទនឹងគឺវាប្រព្រឹត្តទៅដោយរលូនទៅតាមដែល DD គាត់ធ្វើការ suggest អញ្ចឹងណាពួកគាត់បានធ្វើទៅតាមការបញ្ជារបស់ DD ក្នុងគោលបំណងដើម្បីរក្សាការពារលើកស្ទួយនិងពង្រឹងអំណាចកិត្តិយសនិងយីហោដែលជា brand របស់ DD នឹងឯងអញ្ចឹងឥឡូវគឺខ្ញុំនឹងចូលទៅដល់ចំណុចទី12តែម្ដងដែលជាចំណុចវែងជាងគេនៅក្នុងបទចោតប្រកាសមួយនេះដែលនិយាយរាយរាប់ពីសកម្មភាពនៃការប្រើប្រាស់ពើហ ংস ានិងប្រតិការដែលបានកើតឡើងនៅពាក់ព័ន្ធជាមួយនឹងករណី freak off អ្នកសនំពរហឹងក្តីនេះមកខ្ញុំគឺគាត់ឆ្ងល់ខ្លាំងមែនតើថាអីគេជា freak off ចឹងឥឡូវគឺខ្ញុំនឹងបញ្យលភាកច្រើនខ្ញុំឃើញគេហៅថា party ប៉ុន្តែតាមពិតទៅវាមិនមែនជា party ទេ freak off នេះផ្សេង party របស់ DD ផ្សេង freak off នេះគឺសំដៅ DD គឺបានសំដៅទៅលើសកម្មភាពនៃការរួមភេទមួយដែលគាត់ហៅអាសកម្មភាពហ្នឹងថា freak off ឬក៏ FO វាគាត់តែជាគេហៅថា sexual activities វាគាត់តែជារូបភាពនៃការរួមភេទតែប៉ុណ្្នឹងឯងដែល DD គាត់តម្រូវគាត់ចង់បានគាត់ពេញចិត្តនៅនឹងសកម្មភាពអស់ហ្នឹងអញ្ចឹងណា DD គឺគាត់នឹងលំងជន់រងគ្រោះដែលគាត់និយាយថាឲ្យដេកមួយគាត់ឲ្យអីចឹងទៅនិយាយទៅគឺថាឲ្យមកដេកមួយគាត់ហ្មងបើសិនជាចង់បានការងារហ្នឹងឬក៏ចង់បានការងារនឹងបន្តប្រយ័ត្នគាត់ប្រឈប់ការងារឬក៏គាត់ធ្វើការគំរាមកំហែងនិយាយទៅគឺគំរាមហ្មងទៅដល់អាយុជីវិតរបស់គេធ្វើម៉េចឲ្យគេមកដេកជាមួយនឹងគាត់វាគឺជាបទរំលោភសេសន្តិវៈបាត់ដីចាប់ពីធន់នេះមកដោយសារគេអត់ចង់ដេកមួយគាត់ទេប៉ុន្តែគាត់ធ្វើការគំរាមកំហែងលើគេលំងគេបញ្ចុះចូលគេនឹងគំរាមគេអញ្ចឹងនេះគឺជារូបភាពដែលមិនមែនជាការព្រមព្រៀងស្រួលបួលទេគឺអត់មានសោះហ្មងគឺគាត់គំរាមគេអញ្ចឹងជន់រងគ្រោះគឺគាត់ត្រូវតែធ្វើទៅតាម DD បានប្រាប់ប៉ុន្តែសម្រាប់ DD គឺគាត់មានគម្រោងការផ្សេងដែលគាត់បានជួលបុរសដែលជាអ្នកបម្រើសេវាកម្មផ្លូវភេទ male sex workers នៅក្រុមហ៊ុនផ្សេងៗទៅគាត់បានជួលមកហើយគាត់នឹងរៀបចំបន្ទប់ដែលគាត់ចង់ដេកជាមួយហ្នឹងគឺគាត់រៀបចំបន្ទប់ hotel បន្ទប់អីបន្ទប់នៅផ្ទះរបស់គាត់ឬក៏យ៉ាងណាអញ្ចឹងគាត់ហើយគាត់ហៅពួកគាត់ហ្នឹងមកទាំងអ្នកបម្រើសេវាកម្មផ្លូវភេទនិងជនរងគ្រោះហៅមកហ្នឹងគឺគាត់ឲ្យពួកគាត់ហ្នឹងដេកជាមួយគ្នាហើយអ្នកបម្រើសេវាកម្មផ្លូវភេទហ្នឹងគឺឌីគាត់អត់ហៅតែមួយទេគឺគាត់ហៅយ៉ាងហោចណាស់គឺ3ទៅ4នាក់
ឬក៏5នាក់យកមកដេកជាមួយនឹងជនរងគ្រោះហើយស្រីជនរងគ្រោះគាត់អត់បានយល់ស្របទៅលើហេតុការណ៍នឹងទេគឺគាត់អត់ដែរសោះហ្មងប៉ុន្តែឌីឌីគាត់គំរាមកំហែងគាត់ធ្វើការវាយដំហើយនឹងប្រើហិង្សានៅពេលនឹងទៀតដើម្បីឲ្យជនរងគ្រោះនោះទៅដេកមួយអ្នកបម្រើសេវាកម្មផ្លូវភេទនឹងស្មាក់ឌីឌីគឺគាត់នឹងអង្គុយមើលគាត់លេងជាមួយនឹងខ្លួនគាត់ឬក៏គាត់ថតវីដេអូដើម្បីធ្វើការគំរាមកំហែងនេះគឺគេហៅថាជា sexual desires ជាចំណងតណ្ហាដែលគាត់ចង់ធ្វើបែបហ្នឹងគឺគាត់ធ្វើហើយគំរាមឲ្យស្ត្រីដែលជាជនរងគ្រោះនឹងធ្វើទៅតាមអ្វីដែលគាត់បញ្ជាគាត់ប្រាប់គាត់ឲ្យធ្វើមិនធ្វើអញ្ចឹងតាមដើម្បីទៅតាមអាចំណងតណ្ហារបស់គាត់នឹងគឺគាត់ឲ្យធ្វើមិនធ្វើអញ្ចឹងតាមគាត់អញ្ចឹងនេះគឺជារូបភាពដែលគាត់សម្ដៅហៅថា freak off នឹងឯងគឺសម្ដៅទៅលើហេតុការណ៍បែបហ្នឹងនិយាយទៅគឺគ្រប់ពេលវេលាហ្មងឲ្យតែមាន freak off ហ្នឹងគឺគាត់តែងតែប្រើប្រាស់គ្រឿងញៀនហើយគ្រឿងញៀននេះគឺគាត់យកមកប្រើទៅលើជនរងគ្រោះដើម្បីចាក់ចូលជនរងគ្រោះទៅជនរងគ្រោះងាយស្រួលក្នុងការឃុំឃាំងងាយស្រួលក្នុងការបញ្ជាឲ្យធ្វើអីធ្វើតាមអញ្ចឹងណាគ្រឿងញៀនហ្នឹងគឺមានដូចជាពពួក amphetamine ketamine ពពួកម៉ាកូកាអ៊ីនមារីវ៉ាណាគ្រឿងស្វឹងអីផ្សេងៗទៀតគឺគាត់តែងតែប្រើដើម្បីចាក់ទៅលើជនរងគ្រោះទៅហើយឲ្យនឹងឲ្យរួមភេទជាមួយនឹងអ្នកបម្រើកម្មសេវាកម្មផ្លូវភេទនឹងឯងភាគច្រើនណាគឺគាត់លួចថតដើម្បីទុកធ្វើជា collateral មានន័យថាទុកគំរាមគេបើសិនជាគេចង់និយាយថាចង់ប្តឹងប៉ូលីសឬក៏យ៉ាងណាអញ្ចឹងគឺគាត់នឹងគំរាមថាគាត់មានវីដេអូអស់នឹងអីចឹងទៅវាជា revenge porn អីចឹងសកម្មភាពនៃការរួមភេទហ្នឹងគឺបន្តមិនត្រឹមតែប៉ុន្មានម៉ោងឬក៏មួយកណាត់ថ្ងៃគឺតរហូតដល់ទៅ2ទៅ3ថ្ងៃហើយរឿងនេះគឺមិនត្រឹមតែយូរយូរម្ដងទេគឺស្ទើរតែរាល់ថ្ងៃតែម្ដងគឺគេទៅសេក្នុងឯកសារនេះគឺគេស្ថា frequent freak off នឹងគឺគាត់ធ្វើ frequently តែម្ដងអញ្ចឹងវារយរយខ្លាំងមែនតើវាមិនមែនមួយខែពីរខែម្ដងឬក៏មួយឆ្នាំគាត់ដឹកឃើញម្ដងគាត់ធ្វើលេងអីចឹងទេគឺជាញឹកញយតែម្ដងណាអញ្ចឹងដូចយើងឃើញអញ្ចឹងដើម្បីឲ្យអារូបភាពអស់នឹងវាដំណើរការទៅបានណាគឺមិនមែនទៀមទាឲ្យតែឌីឌីនឹងធ្វើតែម្នាក់ឯងទេគឺវាទៀមទាមានមនុស្សច្រើនជា organization ដំបូងគឺបុគ្គលិករបស់គាត់នឹងចាប់ផ្ដើមធ្វើការកក់បន្ទប់រៀបចំបន្ទប់នៅអូតែលនៅអីចឹងទៅដើម្បីរៀបឲ្យឌីឌីដែលឌីឌីគាត់បញ្ជាឲ្យធ្វើចឹងធ្វើចឹងណាហើយគាត់នឹងធ្វើការកក់យន្តហោះកក់ជើងយន្តហោះកក់អីចឹងដើម្បីដឹកជនរងគ្រោះហើយនឹងបរិយាជាអ្នកបម្រើសេវាកម្មផ្លូវភេទហ្នឹងមកទីតាំងចឹងការកក់នេះគឺជួនកាលគឺគាត់មិនដេកនៅតាមកន្លែងឬក៏ក្នុងញូវយ៉កក្នុងមែនហានតាកន្លែងហ្នឹងទេគឺគាត់ហោះចល័តហ្មងគាត់ចង់ដេកនៅណាគាត់នៅណាចឹងគាត់ហោះទៅនឹងចឹងបានវាមានបទចោតប្រកាន់មួយទៅលើអា transportation toengage prostitution ហ្នឹងហើយនៅក្នុងបន្ទប់ដែលពួកគាត់រៀបចំហ្នឹងគឺគាត់ត្រូវតែទៅយកឧបករណ៍គ្រឿងអេឡិចត្រូនិកគ្រឿងកណាត់ដែលគាត់ត្រូវយកទៅប្រើគ្រឿងញៀនហើយនឹងគាត់ដូចជាអា baby oil lubricant អស់ហ្នឹងគឺគាត់យកពីផ្ទះរបស់ឌីឌីនឹងឯងយកមករៀបចំនៅក្នុងបន្ទប់ហ្នឹងហើយនឹងគ្រឿងញៀនផងដែរយកមកទុកនៅក្នុងបន្ទប់ហ្នឹងរៀបចំឲ្យមកស្អាតឲ្យឌីឌីនៅពេលដែលរៀបហើយចឹងគាត់នឹងដឹកជនរងគ្រោះហើយនឹង sex worker ហ្នឹងមកកន្លែងហ្នឹងហើយឌីឌីគឺនឹងធ្វើសកម្មភាពអស់ហ្នឹងចឹងទៅហើយជាអកុសលក៏ KC ដែលជាអតីតមិត្តស្រីរបស់គាត់ហ្នឹងក៏ជាជនរងគ្រោះក្នុងករណីមួយហ្នឹងដែរពេលដែលធ្វើចប់ទៅឌីឌីគាត់ទៅណាទៅចឹងទៅហើយសម្រាប់បុគ្គលិករបស់គាត់ហ្នឹងនឹងរៀបចំធ្វើការ pay លុយទៅតាមក្រុមហ៊ុននិយាយទៅ wire ពីក្រុមហ៊ុនហ្នឹងហ្មងយកលុយក្រុមហ៊ុនហ្នឹងយក wire ទៅឲ្យ pay ទៅឲ្យអ្នកបម្រើកម្មសេវាកម្មផ្លូវភេទហ្នឹងចឹងណាហើយសម្រាប់ជនរងគ្រោះវិញគឺគាត់នឹងមើលស្ថានភាពសិនពេលខ្លះគឺសកម្មភាពហ្នឹងវារាប់ថ្ងៃពេលឡើងដល់ថ្នាក់គាត់បាក់កម្លាំងខ្លាំងមែនតើណាដែលបុគ្គលិកហ្នឹងនឹងយក IV fluid
covid នឹងឲ្យព្យួរសរោមឲ្យគាត់ដោយសារតែគាត់ត្រូវបានគេប្រើគ្រឿងញៀនដាក់គាត់គាត់ហត់ផងហើយអត់បានញ៉ាំបាយញ៉ាំទឹកអីចឹងទៀតចឹងវាហេតុការគឺវាប៉ះពាល់ខ្លាំងមែនតែនទៅដល់សុខភាពរបស់ជនរងគ្រោះហ่าហើយមួយវិញទៀតគឺនៅពេលដែលចូលរួមអាសកម្មភាពអស់ហ្នឹងទៅគឺ DD ជាអត់ផុតទេគឺគាត់នឹងធ្វើការវាយដំទៅលើជនរងគ្រោះនិយាយទៅ abusive ខ្លាំងមែនតែនហើយឡើងជួមឡើងអាយាហាយាយពេញខ្លួនអីចឹងណាចឹងសម្រាប់បុគ្គលិកនេះគឺជាអ្នកដែលនឹងធ្វើការឃុំឃាំងទៅលើជនរងគ្រោះហើយគឺគាត់ឃុំនៅនឹងមកអត់ឲ្យទៅណាទេគាត់មានកន្លែងចឹងគាត់ដឹកឲ្យទៅឃុំនៅកន្លែងនោះដើម្បីឲ្យអាស្នាមជួមស្នាមអីហ្នឹងវាឡើងស្រស់មកវិញសិនអត់ឲ្យដើរចេញក្រៅទៅឃើញទៅគេសង្ស័យថាឌីឌីធ្វើការវាយទៅលើគាត់ទេចឹងគាត់ឃុំនៅនឹងហ្មងដើម្បីឲ្យតបៅហ្នឹងវាជាសាស្ត្រស្បឲ្យមកសិនហើយបានធ្វើការប្រឡែងខ្ញុំគិតថារូបភាពមួយនេះគឺភាពដូចជាការចាប់ចម្រិតដែរដោយសារនៅក្នុងករណីនេះក៏មាន kidnapping មានអីដែរអញ្ចឹងវាមានមកករណីទៀតដែរលក្ខណៈជា kidnap ដែរប៉ុន្តែអានេះក៏ដូច hold hostage ដែរគឺឃុំមកដោយតាណាទេធ្វើមិនដើម្បីធានាឲ្យជនរងគ្រោះហ្នឹងចូលរួមនៅក្នុងអារូបភាពនៃ freak off នឹងបានគឺគាត់តែងតែធ្វើការគំរាមនឹងឯងគឺមិនធំតែគំរាមទេគឺឃុំឃាំងនិយាយទៅ controlling ខ្លាំងមែនតើទៅលើក្នុងករណីនេះនៅក្នុងចំណុច C នេះគឺនិយាយថាជនរងគ្រោះប៉ុន្តែខ្ញុំធ្លាប់ស្ដាប់ពីបត់ទៅលើ KC ដែលគាត់បានរាយរ៉ាប់នៅក្នុងពាក្យបណ្ដឹងរបស់គាត់ហ្នឹងណាខ្ញុំជឿថាចំណុចនេះគឺរាយរ៉ាប់ពី KC ក្នុងមួយរយៈពេលដែលគាត់មានទំនាក់ទំនងមួយគ្នាឡើង10ឆ្នាំហ្នឹងគឺ Sean ចាត់ទុក KC ហ្នឹងដូចនិយាយទៅដូចឧបករណ៍មួយចឹងដែលគាត់ធ្វើការឃុំឃាំងខ្លាំងមែនតើគាត់តាមដានទៅលើប្រវត្តិជំងឺរបស់គាត់របៀប medical record ណាគាត់តាមដានមើលទាំងអស់ទៅណាមកណាអីគឺបុគ្គលិកអង្គរៈរបស់គាត់នឹងទៅតាមគឺអត់ឲ្យទៅណាតាមតែអំពើចិត្តទេហើយសំបីតែ appearance រូបរាងកាយហ្នឹងក៏បញ្ជាឲ្យធ្វើនេះធ្វើនោះទៅតាមដែលចំណងចំណូលចិត្តខ្លួនឯងចង់ធ្វើហើយមានមួយពេលគឺគាត់ប្រាប់ឲ្យ KC គាត់បានរាយរ៉ាប់អញ្ចឹងណា KC បានប្រាប់ថាមានមួយពេលគឺឲ្យគាត់នឹងលាបថ្នាំកញ្ចក់ពណ៌សរបៀបគាត់បញ្ជាហ្មងឲ្យលាបពណ៌សពួកអីចឹងទៅដើម្បីឲ្យនៅពេលដែលគាត់ដេកជាមួយនឹងបរិសុទ្ធបម្រើសេវាកម្មផ្លូវភេទហ្នឹងទៅរបៀបពួកគាត់មិនសបល់ខ្មៅចឹងណាហើយលាបពណ៌សទៅមើលទៅរាងចាំងចេញលិចអីអីចឹងទៅខ្ញុំអើយមិនធំតែប៉ុណ្្នឹងទេគឺ Sean DD ហ្នឹងគឺបានបញ្ជាឲ្យ KC ហ្នឹងប្រើប្រាស់គ្រឿងញៀនជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងយើងនិយាយទៅ this is classic គឺជនដៃដល់ណាពួកអា abuser ហ្នឹងគឺតែងតែមានករណីច្រើនគឺតែងតែឲ្យគ្រឿងញៀនទៅកាន់ជនរងគ្រោះរបៀបដាក់ថ្នាំដាក់គ្រឿងញៀនដាក់អីតិចម្ដងតិចម្ដងវាមិនដាក់ទាំងមូលទេតែដាក់តិចតិចដាក់នៅក្នុងពេលឬក៏នៅក្នុងទឹកក្នុងអីទៅឲ្យគេផឹករាល់ថ្ងៃទៅដើម្បីឲ្យមនុស្សវារៀងស្លងរៀងអីទៅស្រួលឃុំក្រងគេអញ្ចឹងសម្រាប់ KC ក៏គាត់របៀបហ្នឹងដែររាល់ថ្ងៃហ្នឹងគឺខំតែងតែឲ្យជាថ្នាំជាផិលឬក៏ជារបស់ទូចទូចហ្នឹងឲ្យគាត់ផឹកលេបជារៀងរាល់ថ្ងៃតែម្ដងឲ្យគាត់រៀងសឹងសឹងស្ដំហើយងាយស្រួលបជាអញ្ចឹងណាហើយសម្រាប់ KC គាត់ធ្វើឲ្យអត់បានទេគឺគាត់ត្រូវតែធ្វើទៅតាមសនបជាឲ្យគាត់ធ្វើរហូតហ្នឹងហើយគាត់ជាជនរងគ្រោះវាប្របាក់និយាយខ្លាំងមែនតើក្នុងមួយ10ឆ្នាំហ្នឹងគឺគាត់ប្រើប្រាំអំពើហង្សាលើ KC ខ្លាំងមែនតើគឺគាត់វាយដំគាត់វាយគាត់ទាត់ធាក់សំបីតែក្នុងកាមេរ៉ា CCTV footage ហ្នឹងណាដែលនៅឆ្នាំ2016មួយហ្នឹងគឺឃើញឮគេថាយកថោផ្កានៅអូតែនឹងធ្វើការគប់ទៅលើគាត់ហ្មងក្រៅពីហ្នឹងទៀតគឺគាត់គំរាមទៅដល់អាយុជីវិតរបស់ KC ហើយគាត់គំរាមទៅលើអាវីដេអូដែលគាត់បានថតនៅពេលដែលរួមភេទហ្នឹងណាថាគាត់នឹងបញ្ចេញបើសិនជាហ៊ានធ្វើអីដាក់គាត់អីចឹងទៅប៉ុន្តែយើងក៏អត់ដឹងថាគាត់ធ្លាប់បញ្ចេញឬក៏អត់ដែរហ្នឹងក៏ជាចំណុចដែលខ្ញុំមានការងឿងឆ្ងល់ដែរក្នុងចំណុចនេះក៏ប៉ូលីសបាននិយាយទៅលើ gun possession គឺសំដៅទៅលើការមានកាំភ្លើងដោយខុសច្បាប់
នៅក្នុង DD ផងដែរអញ្ចឹងដោយសារតែ KC ធ្លាប់ធ្វើការប្តឹងទៅលើ DD ថា DD ធ្លាប់មានកំភ្លើងនៅតាមខ្លួនតែម្ដងដាក់តាមខ្លួនហ្មងណាដើម្បីធ្វើការគំរាមទៅលើគាត់និងអ្នកនៅជុំវិញខ្លួនដែរថាគាត់មានកំភ្លើងមានអីចឹងគាត់អត់ខ្លាចនឹងប្រើកំភ្លើងហ្នឹងទេនៅពេលដែលគេធ្វើការទម្លុះចូលផ្ទះរបស់ DD គឺគេបានឃើញថាគាត់មានកំភ្លើងប៉ាត់មែនដែលកំភ្លើងអស់នេះវាខុសច្បាប់ដោយសារតែគ្រប់កំភ្លើងមួយមួយគឺអានៅលើកំភ្លើងមួយមួយគឺវាមាន serial number គេហៅថាជាលេខកូដដែលលេខកូដហ្នឹងគឺគេប្រើដើម្បីធ្វើការចុះឈ្មោះនៅពេលដែលយើងទិញកំភ្លើងទៅយើង register យើងចុះឈ្មោះថាកំភ្លើងលេខកូដនេះគឺមានម្ចាស់មានឈ្មោះថានេះនេះនេះអញ្ចឹងទៅអញ្ចឹងបើយើងមានលេខកូដហ្នឹងទៅគឺយើងហៅម្ចាស់កំភ្លើងនឹងបានអញ្ចឹងណាហើយសម្រាប់កំភ្លើងអស់នេះដែលឌីមានគឺឆោតចោលរបៀបដូចយកអីស្រួយអញ្ចឹងយកឆោតអាលេខនឹងចោលតែម្ដងអញ្ចឹងវាមានន័យថាវា illegal វាខុសច្បាប់កំភ្លើងតែខុសច្បាប់គេហៅឃើញប្រភេទកំភ្លើង AR-15 ចំនួន3មានកំភ្លើងផ្សេងៗទៀតមានគ្រាប់កំភ្លើងហើយមានបងកំភ្លើងជាដើមតែគេហៅឃើញនឹងឯងអញ្ចឹងគាត់ក៏មានពាក់ព័ន្ធជាមួយនឹងករណី gun possession នៅក្នុងនឹងដែរនៅក្នុងនេះក៏គេបានរាយរាប់ថាតើបុគ្គលិកអស់ហ្នឹងនឹងទទួលបានបទចោទប្រកាន់ហើយនឹងត្រូវឡើងតុលាការពីបទអស់ហ្នឹងដែរអត់ដែរអញ្ចឹងខ្ញុំក៏អត់ដឹងទៅលើចំណុចហ្នឹងដែរប៉ុន្តែThey are guilty ដោយសារតែបុគ្គលិកគឺសិតតែដឹងទាំងអស់ថាហេតុការដែល DD បានធ្វើការប្រព្រឹត្តអំពើហិង្សាការអីហ្នឹងគឺកើតឡើងនៅលើគាត់ហើយគាត់អ្នករៀបចំទៅលើហេតុការអស់ហ្នឹងទៀតអញ្ចឹងវាភាពដូចគាត់ចូលរួមនៅក្នុងអា organization ហ្នឹងមួយអញ្ចឹងចូលរួមក្នុងហេតុការមួយហ្នឹងអញ្ចឹងដើម្បីរៀបចំទៅលើការជួញដូរផ្លូវភេទមួយហ្នឹងអញ្ចឹងណានៅក្នុងចំណុចនេះក៏គេបាន highlight ពីពាក្យ arson ដែរករណី arson arson នេះគឺសំដៅទៅលើការបកកជាអគីភ័យឬក៏ការដុតករណីនៃការដុតនេះប្រហែលជាសំដៅទៅលើការឆ្នាំ2011នៅពេលហ្នឹងគឺ DD ហើយនឹង KC គឺគាត់ធ្លាប់រៀងបាយគ្នាតែនឹងឯរបៀបរៀងឈោះគ្នាបែកគ្នាអញ្ចឹងទៅហើយ KC ក៏គាត់មានតំណែងតំណងជាមួយនឹង Kid Cody សម្រាប់ KC គឺគាត់ចង់ធ្វើការហត់កិច្ចពី DD ខ្លាំងមែនតើនរសារគាត់ជាជនរងគ្រោះគាត់ចៃចន់នៃចង់និយាយចឹងគាត់ចង់ហត់កិច្ចពីហេតុការអស់ហ្នឹងហើយគាត់ក៏បានទៅផ្ទះរបស់ Kid Cody របៀបគាត់មានតំណែងតំណងជាមួយគ្នាដូចជាស្និទ្ធស្នាលថាគាត់កំពុងតែ flirtlike flirting ក៏បានឬក៏គាត់តាក់ទងគ្នាហើយក៏ខ្ញុំអត់សូវច្បាស់ដែរនៅក្នុងចំណុចហ្នឹងពេលហ្នឹងគឺវារៀង back and forth វារៀងទៅវិញទៅមកអញ្ចឹងរវាង KC ហើយនឹង DD ហើយនឹង Cody អញ្ចឹង KC គឺគាត់ធ្លាប់ទៅផ្ទះរបស់ Cody ដែរដើម្បីធ្វើការហត់កិច្ចពី DD អញ្ចឹងទៅហើយស្អែក DD គាត់ខឹងគាត់ចង់ឲ្យ KC មកវិញអីអញ្ចឹងទៅប៉ុន្តែយើងត្រូវដឹងណាមនុស្សណាជួនកាលវាមិនមែនស្រឡាញ់ទេវាគាត់តែវាចូលចិត្តអាអារម្មណ៍ដែលវាឃុំក្រងគេបានណាអញ្ចឹងកាលណាគេរើបំរាស់ឬក៏គេឃុំក្រងបំបានវាមួម៉ៅវាខឹងអញ្ចឹងប៉ុន្តែសួរថាស្រឡាញ់អត់ណូគាត់ក៏យក KC មកវិញហើយធ្វើការវាយដំទៅលើ KC នៅពេលដែល KC ត្រឡប់មកនៅជាមួយនឹងគាត់វិញអញ្ចឹងទៅគឺ DD នឹងតែងតែនិយាយកំហកដាក់ KC ថាគាត់នឹងសម្លាប់Cody អញ្ចឹងណាគាត់នឹង blow up his car មានន័យថាគាត់នឹងបទុះឡានរបស់ Cody នឹងចោលហ្មងតាហ៊ានតានៅតាក់ព័ន្ធជាមួយគ្នាអញ្ចឹងទៅគាត់មួម៉ៅគាត់ធ្វើប៉ុន្តែតាមរយៈតិចមកតែគឺឡានរបស់ Kid Cody ផ្ទុះមែនមានគេបកប់របស់ឬក៏គ្រាប់បែកនៅក្នុងនោះទៅហើយក៏ផ្ទុះមែនតែ Cody គឺគាត់អត់បានស្លាប់ទេអញ្ចឹងពេលហ្នឹងក៏ចាប់ដើមមានពាក្យចាំអារាមថា DD គឺជាអ្នកធ្វើរឿងអស់ហ្នឹងគឺជាអ្នកបទុះឡានរបស់ Cody អញ្ចឹងណាហើយសម្រាប់ Cody ក៏គាត់យល់ស្របដែរថានេះគឺជាសកម្មភាពរបស់ DD ប៉ាត់មែនហើយសម្រាប់ចំណុចobstruction of justice នេះគឺសំដៅទៅលើគ្រប់សាក់សីហើយនឹងអ្នកដែលគាត់បានឃើញបុគ្គលិករបស់គាត់អីទាំងអស់ហ្នឹងគឺគាត់តែងតែធ្វើការសុកប៉ាន់ឲ្យលុយគេថាឲ្យបិទមាត់អញ្ចឹងណាបិទមាត់គេអញ្ចឹងនេះក៏ពាក់ព័ន្ធជាមួយនឹងដំណើរការនៃការកាត់ក្តីរបស់
តឡាការដែរអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះគឺវាអស់ហើយសម្រាប់អាករណីទី2និងទី3គឺវារៀងតិចដែរទេវាដូចគេកាត់ផ្ដាច់ពីអាករណីទី1ឲ្យគេរាយរ៉ាប់មិញហ្នឹងមកអញ្ចឹងណាអញ្ចឹងសរុបទៅប្រហែលជាតាមកទំព័រជាងទេតែប៉ុតទៅខ្ញុំគិតថានេះគាត់តែជា surface level ទេគឺវានៅខាងលើខ្លាំងមែនតើវាអត់ទាន់បានពាក់កណ្ដាលនៅអ្វីដែលឌីបានធ្វើផងប៉ុន្តែនេះគឺគេបានចេញព័ត៌មានប៉ុណ្ណឹងសិនដោយសារព័ត៌មានវានៅច្រើនទៀតដែលទៅតែចេញមកអញ្ចឹងខ្ញុំសង្ខេបឡើងវិញឲ្យនឹងព្រឹត្តិការបន្តបន្ទាប់ចាប់ពីឥឡូវទៅនេះគឺថ្ងៃទី16ខែវិច្ឆិកាកាលពីឆ្នាំ2023គឺ KC ដែលជាមិត្តស្រីចាស់របស់គាត់ហ្នឹងបានធ្វើការប្តឹងទៅលើគាត់ហើយនៅថ្ងៃទី23ខែវិច្ឆិកាគឺមានស្ត្រីម្នាក់ផ្សេងទៀតបានធ្វើការប្តឹងទៅលើគាត់ពីបទ Revenge Porn ហើយគាត់បាននិយាយថា Diddy ហើយនឹងបុរសម្នាក់ទៀតមានឈ្មោះថា Aaron Hall គឺបានធ្វើការរំលោភទៅលើគាត់ហើយ Diddy គឺបានធ្វើការ record ទៅលើប្រតិការនៃការរំលោភហ្នឹងដើម្បីធ្វើការគំរាមកំហែងទៅលើគាត់ដែរនៅថ្ងៃទី6ខែធ្នូឆ្នាំ2023គឺមកទឹកក្រោយមកហ្នឹងក៏មានស្ត្រីម្នាក់ផ្សេងទៀតបានប្តឹងទៅលើ Diddy ថាគាត់បានធ្វើការរំលោភទៅលើគាត់នៅពេលដែលគាត់មានអាយុ17ឆ្នាំនៅខែ2024គឺ Leroy ដែលគាត់មានឈ្មោះថា Jones គាត់ធ្លាប់ធ្វើការជាមួយគ្នាជាមួយនឹង Diddy គាត់ជា co-producer ជាមួយនឹងគ្នាអញ្ចឹងទៅក៏បានធ្វើការប្តឹងទៅលើ Diddy ពីបទរំលោភសេសនារបៀបបៀតបៀនផ្លូវភេទទៅលើគាត់ដែរនៅក្នុងពាក្យប្តឹងរបស់ Leroy គឺមានច្រើនមែនតើគាត់មានផុសតាងជាច្រើនដែលគាត់ធ្វើការមួយគ្នាហើយគាត់មានផុសតាងដែលគាត់បានធ្វើការបៀតបៀនផ្លូវភេទទៅលើគាត់ហើយនឹងបៀតបៀនផ្លូវភេទទៅលើជនរងគ្រោះផ្សេងៗទៀតដែរគាត់មានច្រើនហើយបទចោទប្រកាន់ហើយនឹងពាក្យប្តឹងរបស់គាត់ហ្នឹងខ្ញុំអត់បានអានទៅលើពាក្យប្តឹងហ្នឹងទេឮថាមានច្រើនទំព័រដូចរាប់រយទំព័រខ្ញុំអត់បានអានដោយសារគាត់លំអិតគ្រប់ទាំងអស់ហ្មងអ្នកដែលពាក់ព័ន្ធជាមួយនឹង Diddy អ្នកដែលចូលរួមសកម្មភាពអស់ហ្នឹងគាត់ធ្វើអីខ្លះប្រតិការពេលណាពេលណាគឺគាត់មានទាំងអស់ហ្មងតែខ្ញុំអត់បានចូលលំអិតទៅថ្ងៃហ្នឹងទេគាត់ថាសម្រាប់លឺរ៉តពាក្យប្តឹងរបស់លឺរ៉តហ្នឹងក៏ធំដែរធំជាមួយនឹង Casey Ventura បន្ទាប់ពីលឺរ៉តប្តឹងហ្នឹងមកនៅថ្ងៃទី25ខែមីនាក៏ចាប់ផ្ដើមមានការទម្លុះចូលផ្ទះរបស់គាត់ចំនួន3ហ្នឹងហើយនៅខែ4មានគេប្តឹងគាត់ហើយនឹងកូនគាត់ពីបាត់រំលោភផ្លូវភេទដែរដែលជនរងគ្រោះហ្នឹងធ្លាប់ជាអតីតធ្វើការជាបុគ្គលិកធ្វើការនៅលើយ៉ាងរបស់គាត់គាត់បានធ្វើការបៀតបៀនផ្លូវភេទរំលោភទៅលើគេដែរនិយាយទៅទាំងឪទាំងកូនហើយកូនហ្នឹងរំលោភហើយសម្រាប់ឪដែលជា Diddy ហ្នឹងគឺបានព្យាយាមធ្វើការលាក់បាំងទៅលើប្រតិការហ្នឹងជួយបាំងនៅការខែ5គឺមានជនរងគ្រោះម្នាក់ទៀតបានចេញមកប្តឹងគាត់ពីបទបៀតបៀនផ្លូវភេទនៅអំឡុងឆ្នាំ1990ដល់ឆ្នាំ2000នៅខែ7ប្តឹងមួយទៀតខែ9ប្តឹងមួយទៀតហើយនៅថ្ងៃទី16ខែ9នេះគឺគេធ្វើការចាប់ខ្លួនទៅលើ Diddy ពីបទដែលខ្ញុំបានរាយរាប់មិញហ្នឹងនៅថ្ងៃទី24តំថ្មីថ្មីហ្នឹងដែរគឺមានជនរងគ្រោះមកប្តឹងគាត់ម្នាក់ទៀតអញ្ចឹងនិយាយទៅគឺdisgusting ចឹងឥឡូវនេះគឺ Diddy កំពុងតែជាប់ពន្ធនាគារនឹងឲ្យធ្វើការឃុំឃាំងហើយមេធាវីរបស់គាត់នឹងបានព្យាយាមឲ្យតុលាការធ្វើការឲ្យគាត់ bail មានន័យថាឲ្យគាត់នៅខាងក្រៅឃុំមុននឹងឡើងតុលាការទៅអ្នកខ្លះគឺតុលាការអនុញ្ញាតឲ្យគាត់នៅ bail បាននៅខាងក្រៅបានដើម្បីរងចាំការឡើងកាត់ក្តីចឹងណាសម្រាប់ករណី Diddy នេះគឺតុលាការអត់អនុញ្ញាតទេ deny bail របស់គាត់ដោយសារគេជឿថាតែឲ្យគាត់ចេញក្រៅគុកទៅគឺគាត់នឹងព្យាយាមទៅបញ្ចុះបញ្ចោ
សាក់សៃឬក៏ទៅគម្រាមកំហែងគេឬក៏ឲ្យលុយគេអញ្ចឹងទៅគឺសាក់សៃអាចនឹងអត់មានគាត់នឹងទៅប៉ះពាល់ទៅដល់ដំណើរការនៃការកាត់ក្តីដែរអញ្ចឹងគេអត់ឲ្យគាត់ចេញទេសប្តាហ៍នេះគឺអតីតមិត្តស្រីរបស់គាត់ក៏គាត់មានទំនាក់ទំនងផ្សេងដែរគឺគាត់សប្តាហ៍គាត់រីករាយគាត់មានគ្រួសារមានអីដែរហើយគាត់តែគាត់ប្តឹងទៅដើម្បីឲ្យគេហៅថាព្យាបាលទៅលើសុខភាពផ្លូវចិត្តរបស់គាត់ដែរហ្នឹងហើយគឺគាត់ធំឡើង10ឆ្នាំអីអញ្ចឹងខ្ញុំសង្ឃឹមថាគាត់នឹងទទួលបានយុត្តិធម៌ហើយគាត់នឹងទទួលបានចឹងនៅក្នុងនេះគឺខ្ញុំនឹងនិយាយអាកប៉ិកកប៉ុកដែលពាក់ព័ន្ធជាមួយនឹងឌីឌីនឹងដែរដោយរឿង Usher រឿង Justin Bieber រឿង White Party រឿងអីហ្នឹងគឺខ្ញុំនឹងនិយាយម្ដងតិចសម្រាប់ Usher គឺគាត់ធ្លាប់នៅជាមួយនឹងឌីឌីកាលពីគាត់អាយុ13ឆ្នាំនៅនេះគឺលក្ខណៈដូច Guardian ជាអាណាព្យាបាលដូចសិស្សច្បងបង្រៀនសិស្សប្អូនអញ្ចឹងណាហើយនៅពេលហ្នឹងគាត់ទៅនៅបានមួយឆ្នាំហើយគាត់បាននិយាយថានៅពេលហ្នឹងគឺហ្នឹងហើយគឺវាហេតុការបែបហ្នឹងគឺឌីឌីគាត់យកមនុស្សយកមកដេកនៅផ្ទះរបស់គាត់មានរឿងគាត់ដេកមួយគ្នាមនុស្ស3នាក់4នាក់5នាក់របៀបដេក wall ចូលគ្នាហើយអត់ខ្វល់ថាមានក្មេង2 3 10ឆ្នាំកំពុងតែមើលអីទេគឺគាត់អត់ខ្វល់ហ្មង And I lived with Sean Puffy Combs for a year. That's the crazy thing. Now that was L.A. Reid's idea, right? We're sending New you York over City. To something called Puffy Flavor Camp. There you go. To learn flavor some Flavor Camp. Yeah, flavor that's camp. What it was called. Puffy's place was like just filled with chicks and orgying like nonstop, right? No, not really. Come I mean, on. But did I, hey, it was curious. I got a chance to see some things. Yeah, but you were 13. What were you I seeing? I went there to see the lifestyle. Right. And I saw it and it was but I don't know if I could indulge and understand what I was even looking at. It was pretty wild. That there were very curious things taking place. Uh-huh. And I didn't necessarily understand it. Uh-huh. Biggie Smalls was there. Lil Kim, Craig Mack, all these know, people all are hanging these, around. All, yeah, man, Faith Evans, Jodeci, Mary okay? J. Blige. They didn't know nothing about this shit. Oh. I was having a good time, you know what I mean? 14 years old. You're a dad now. Would you ever send your kid to Puffy Camp? Hell no. See? ក្នុងករណីនេះក៏មានឈ្មោះ Justin Bieber លេចឡើងដែរប៉ុន្តែតាមពិតទៅគឺនៅពេលហ្នឹង Justin Bieber មានអាយុ15ឆ្នាំហើយ Justin Bieber គឺជាសិស្សប្អូនរបស់ Usher របៀប Usher យកគាត់ទៅបង្រឹកបង្ហាត់ដែរអញ្ចឹងណានៅក្នុង YouTube គឺយើងនឹងឃើញក្នុង Channel របស់ Justin Bieber ដែរទៅសេវីដេអូមួយគឺនិយាយថា48ម៉ោងជាមួយនឹងឌីឌីមានន័យថាគាត់នឹងនៅជាមួយនឹងឌីឌីរយៈពេល2ថ្ងៃអញ្ចឹងយើងអត់ដឹងថាសកម្មភាពធ្វើអីខ្លះទេវីដេអូហ្នឹងអត់ដល់3នាទីផងតែគាត់និយាយគ្នាហើយសម្រាប់ឌីឌីគឺគាត់និយាយថាគាត់នឹងនាំ Justin Bieber ទៅជួបនៅអ្វីដែលគ្រប់ក្មេងផុសអាយុ5-10ឆ្នាំសម័យអញ្ចឹងយើងថាអត់ដឹងថាគាត់នាំទៅធ្វើអីទេ Justin he's in you ever seen the movie 48 hours Right now, he's having 48 hours with Diddy, him and his boy. They're having the times of their lives, like, you know, where we hanging out and what we doing. We can't really disclose, but it's definitely a 15-year-old's dream. You know, I have been given custody of him. You know, he signed to Usher. I had legal guardianship of Usher when you know he did his first album. I did Usher's first album. I don't have legal guardianship of him, but for the next 48 hours, he's with me. So and we gonna go full crazy. Going crazy. Crazy. I'm taking this out tonight. What you wanna do? What you wanna do over the next 48 hours? 48 hours. Let's go. Let's just go get some girls. Let's go hang with some girls. Man after my heart, that's what I'm talking about.
អានេះគាត់ថាខាងក្រៅអញ្ចឹងណាយើង speculation យើងមើលទៅនៅពេលដែលឌីឌីគាត់មានរឿងបែកការអស់នឹងកើតឡើងទើបយើងទៅមើលវីដេអូនឹងអស់វិញទៅបើយើងមានអារម្មណ៍មួយថា disgusting មានអារម្មណ៍ថាខ្ពើមខ្លាំងមែនតើយើង like it's uncomfortable ហើយក៏មានវីដេអូមួយទៀតដែល Justin Bieber អាយុប្រហែលជា6-7-10អញ្ចឹងណារឿង reunite ជួបគ្នាជាមួយនឹងឌីឌីឡើងវិញហើយឌីឌីក៏បានសួរគាត់ថាថៃបានលេងតាក់តងមួយគាត់លេងអីអញ្ចឹងហើយ Justin Bieber គាត់រឿង uncomfortable រឿងអត់សួរក្នុងចិត្តរបៀបឆ្លើយបេបើដែរអញ្ចឹងណាអញ្ចឹងវាបង្ហាញមកថាអ្វីដែលឌីឌីបានធ្វើទៅលើគាត់ឬក៏ប្រតិកម្មបានកើតឡើង like something's wrong good? I'm good, how are you? Hey, young brother, everything's good? Selling out arenas and everything? Yeah. Starting to act different, huh? You ain't been calling me and hanging out the way we used to hang out. Well, I mean, you try to get in contact with me, you know, through all my, you know, partners and whatnot. Mm-hmm. But you never really got my number, so. Right. Okay. My number? Yeah. ចឹងហឿងគឺវាតែប៉ុណ្ណឹងឯងគាត់ថាសម្រាប់អូសើគឺគេរៀងស្ដីបន្ទោសគាត់ដែរបានថាហេតុអីបានយើងដឹងយើងដេកនៅផ្ទះរបស់ឌីឌីយើងដឹងថាឌីឌីធ្វើអីខ្លះហេតុអីបានហ៊ានផ្ញើ Justin Bieber ទៅកាន់កន្លែងរបស់ឌីឌីនឹងចឹងទាំងខ្លួនឯងដឹងថាឌីឌីនឹងធ្វើអីទៅលើ Justin Bieber ចឹងណានៅពេលដែលអ្នកសម្ភាសសួរគាត់ថានឹងឲ្យកូនប្រុសគាត់នឹងទៅនៅមួយឌីឌីអត់គាត់ថាអត់ទេដាច់ខាតគឺអត់តែដល់ហើយហ៊ានផ្ញើ Justin Bieber ទៅឲ្យនៅមួយឌីឌី43ម៉ោងចឹងទៅចឹងវាបង្ហាញគេចាប់ដើររៀងស្ដីបន្ទោសទៅលើគាត់ដែរនៅក្នុងហ្នឹងបើសម្ដៅទៅលើឌីឌី party ដែលគេនិយាយរឿង white party រឿងវិធីជប់លៀងអីហ្នឹងតែបើទៅយើងដឹងអ្នកមានគឺគាត់តែងតែស្រូផាធីគាត់មានផាធីរបស់គាត់ដែលសំបាយដែលអីចឹងណាអឺគឺគាត់ហៅតារាល្បីល្បីឲ្យចូលរួមផាធីរបស់គាត់ចូលអីចឹងប៉ុន្តែមិនមានន័យថាគ្រប់តារាល្បីទាំងអស់ហ្នឹងគឺគាត់នឹងទៅចូលរួមអាសកម្មភាព freak off ហ្នឹងទេនឹងឯអាហឺ freak off ហ្នឹងផ្សេងរឿងផាធីហ្នឹងផ្សេងចឹងណាប៉ុន្តែក៏មិនមានន័យថាគ្រប់ celebrity ហ្នឹងគាត់អត់ដែរនឹងឯអាចនឹងមានវាមិនដែរអត់ទេខ្ញុំចង់និយាយចឹងដោយសារវាល្បីឌីឌីហ្នឹងគឺល្បីខ្លាំងមែនតើនៅក្នុងមក Hollywood ហ្នឹងណាថារឿងផាធីរបស់គាត់នឹងមួយគឺវាខ្ពើមរអើមអីចឹងទៅដល់ថាវាអត់ល្អអីចឹងទេអញ្ចឹងក៏មិនមានន័យថាគ្រប់ផាធីទាំងអស់នឹងមានអារឿងរួមភេទរឿងអីហ្នឹងបូករួមចូលគ្នាដែរនឹងឯគាត់ថាពេលខ្លះវាមានពេលខ្លះវាអត់អញ្ចឹងណាគាត់ថាសម្រាប់ឌីឌីគឺគាត់ល្បីអារឿងថាផាធីរបស់គាត់ហ្នឹងពេលខ្លះគឺមានការរួមភេទមានរឿងដែលគាត់ធ្វើ freak off ធ្វើអីហ្នឹងក្នុងម្លងពេល party អីហ្នឹងចឹងទៅប៉ុន្តែអ្វីដែលយើងបានឃើញដោយ Beyonce មាន Leonardo DiCaprio មាន Jay-Z មាន Nanay ចូលទៅក្នុង party របស់គាត់ហ្នឹងអា white party ហ្នឹងក៏យើងអត់ដឹងថាមានរឿងអីកើតឡើងដែរតែជាក់ស្ដែងយើងអាចបានត្រឹមតែនិយាយថាវាគ្រាន់តែជា party ធម្មតាអឺបានតិចទៀតគេធ្វើការសង្កេតទៅវាធម្មតាឬក៏អត់យើងនឹងរងចាំសັບទាំងអស់គ្នាដែរនៅពេលហ្នឹងមួយវិញទៀតក៏ DD ក៏ធ្លាប់និយាយរបៀបប្រហើបដែរចឹងណាថាតាមពិតទៅផាធីនេះគឺគាត់តែជាផាធីតង់ទី1ឯងវានៅផាធីដែលផាធីមែនតើហ្នឹងនៅមកតង់ទៀតដែរនៅពេលដែលគេចាប់ដើមទៅផ្ទះអស់ហើយចឹងទៅចឹងអឺវា sketchy និយាយទៅបុគ្គលនេះគឺគាត់អត់ខ្លាចនឹងនិយាយរឿងអស់នឹងទេគឺគាត់ឡើងថាដឹងថារឿងនឹងខុសច្បាប់ហើយគាត់និយាយទាំងពើងទ្រូងហ្មងក្នុង interview ក្នុងគ្រប់បទសម្ភាសក្នុងការនិយាយក្នុង video របស់គាត់ vlog អីអីហ្នឹងគឺគាត់និយាយអត់លាក់ទេហើយមនុស្សក្នុងមក Hollywood ហ្នឹងក៏ដឹងដែរថាគាត់ធ្វើរឿងអស់នឹងប៉ុន្តែម្នាក់ៗគឺនៅស្ងាត់ so
everyone's guilty អញ្ចឹងរឿងរបស់ Didi គឺវាមានតែប៉ុណ្្នឹងឯងឥឡូវគាត់ថានេះគឺជារឿងក្តីដែលថ្មីថ្មោងក្តៅក្តៅខ្លាំងមែនតើអញ្ចឹងវាអត់តន់ដឹងថានឹងមានរឿងអីកើតឡើងតទៀតទេអញ្ចឹងព័ត៌មានគឺខ្ញុំនឹងសង្ឃឹមថាមានព័ត៌មានជាច្រើនទៀតដែលនឹងចេញមកខ្ញុំជឿថានឹងមានជនរងគ្រោះជាច្រើនទៀតគឺគាត់នឹងបន្តចេញមកដើម្បីធ្វើការប្តឹងទៅលើ Didi ហើយមួយវិញទៀតគឺខ្ញុំជឿថានឹងមាន celebrity ដែលពាក់ព័ន្ធជាមួយរឿងក្តីនឹងដែរដោយសារនៅក្នុងបទចោទប្រកាន់នេះគឺគេនិយាយមករបៀបថាអ្វីដែលគាត់បានធ្វើដូចរឿង freak off រឿងអីហ្នឹងគឺគាត់ធ្វើតែខ្លួនឯងទេសម្រាប់ខ្លួនឯងបំរើតណ្ហាខ្លួនឯងនឹងអញ្ចឹងទៅធម្មតាគឺមនុស្សនេះគឺគាត់ធ្វើសកម្មភាពនឹង10ឆ្នាំអីអញ្ចឹងវាមិនដែរគាត់ធ្វើតែឯងជួនកាលគាត់ប្របួរគ្នាគាត់ប្របួរ celebrity ផ្សេងផ្សេង producer ផ្សេងផ្សេងឲ្យចូលរួមក្នុងសកម្មភាពអស់នឹងដែរអញ្ចឹងណាដូចយើងដឹងចឹងមនុស្សតាវាកខិចកខុកមនុស្សជុំវិញវាមិនដែរទៅរាប់អានមនុស្សល្អទេចឹងគ្នាឯងហ្នឹងក៏វាកក្រិចដោយឲ្យគ្នាមនុស្សដែលរំលោភគេរំលោភឯងគ្រប់តែគ្នានឹងដែរចឹងវាអាចនឹងពាក់ព័ន្ធជាមួយនឹងគ្នាដែរចឹងណាចឹងខ្ញុំអត់ជឿថាគាត់ចូលរួមតែឯងទេគឺបន្តិចទៀតគឺយើងអាចនឹងដឹងពី celebrity ខ្លះគឺអាចនឹងពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងដែរហើយខ្ញុំក៏រងចាំថាតើគេនឹងសើបគេទៅគេឃើញថាតើបុគ្គលនេះគាត់រៀបចំ Africa Off ហ្នឹងសម្រាប់ celebrity ផ្សេងអត់នេះសារខ្ញុំយល់ឃើញគាត់អាចវាមិនដែរគាត់ធ្វើតែឯងឬក៏គាត់រៀបចំតែឯងនឹងទេនិយាយទៅដូចរៀងដូចម៉ាយ៉ែមដែរអញ្ចឹងណាខាងលោគាត់រៀបចំ party របៀបអ្នកផ្សេងគេ curious របៀប celebrity ផ្សេងគេឆ្ងល់ដែរគេចង់ដឹងរសជាតិ freak off នឹងរបៀបមិនដែរអញ្ចឹងគាត់រៀបចំឲ្យដែរអញ្ចឹងទៅអញ្ចឹងខ្ញុំយល់ឃើញថាអានេះក៏វាអាចកើតឡើងដែរហើយមួយទៀតគឺខ្ញុំអត់ដឹងថាតើបុគ្គលនេះបានថត video អស់ហ្នឹងតើគាត់មានយកទៅ distribute ខ្លាំងផ្សេងអត់មានថាគាត់បានយកទៅចែកចាយយកទៅផុសឬក៏យកទៅលក់យកទៅធ្វើអីបន្តអត់ឬក៏គាត់តែគាត់យកទុកធ្វើជា collateral តែប៉ុណ្្នឹងទេហើយសំណួរមួយទៀតគឺគេចង់ដឹងថាតើបុគ្គលនេះមានការបៀតបៀនទៅលើអនិតជនអត់ដោយសារតែក្នុងឯកសារនេះគឺអត់មានឃើញនិយាយពីអនិតជនទេ minor តែជាក់ស្ដែងគឺមានក្មេងៗនៅគាត់បានចេញមកថាគាត់បានធ្វើការបៀតបៀនទៅលើគេដែរចឹងនេះគឺជាសំណួរដែលខ្ញុំមាននៅក្នុងរឿងក្តីមួយនេះហើយចាំមើលបន្តិចទៀតទៅគេធ្វើការស៊ើបអង្កេតមានព័ត៌មានផ្សេងៗទៀតដែលគេនឹងផុសចេញមកទៅគឺយើងនឹងដឹងព័ត៌មានបន្ថែមទៀតទៅលើចំណុចហ្នឹងចឹងនៅថ្ងៃមកទៅគឺខ្ញុំអាចនឹងធ្វើវីដេអូលក្ខណៈជា update ឬក៏មានព័ត៌មានថ្មីចឹងគឺខ្ញុំនឹងនិយាយបន្ថែមទៅលើ DD ផងដែរដោយសារដោយវាថ្មីក៏គុកមិនទាន់ទាំងឡើងតឡាការចាំមើលប៉ូលីសគេសុំគេតទៀតទៅអាចនឹងទទួលបានព័ត៌មានថ្មីថ្មីទៀតគឺខ្ញុំនឹងចែករំលែកដល់អ្នកទាំងអស់គ្នាអូខេអញ្ចឹងឥឡូវខ្ញុំសង្ឃឹមថាយើងស្រាយចម្ងល់នឹងទាំងអស់គ្នាថាតើ Didi ក៏បានធ្វើអីហើយតើ freak off នឹងជាអីអញ្ចឹងវីដេអូរបស់ខ្ញុំគឺចាប់តែប៉ុណ្ណេះខ្ញុំក៏មានពាក្យផ្ដាំផ្ញើមកចំនួនតិចទេគឺចង់ថាមិនឲ្យតែតារាមើលទៅអស់ចាមិនមានថាបុគ្គលនឹងធ្វើអីអត់ចេះខុសទេរឿងតារាហ្នឹងគឺវាមានច្រើនហើយវាមិនតិចទេទាំងស្រុកខ្មែរទាំងស្រុកគេដូចយើងដឹងនៅស្រុកខ្មែរយើងដូចរឿងតារារ៉េបដែលទៅតែចេញបានខែមុនដែរហ្នឹងថារំលោភគេវ៉ាណឹងហ្នឹងហើយហើយដូចយើងឃើញឯងដូចសឹងរីនៅក្នុងក្រុម Big Bang រឿង Burning Sun ហើយក៏ដូចជាថ្មីថ្មីនេះ NCT ខ្ញុំមិនដឹងគាត់ធ្វើអីទេប៉ុន្តែឃើញថាមានព័ត៌មានពាក់ព័ន្ធជាមួយនឹងគាត់បៀតបៀនផ្លូវភេទគេដែរអញ្ចឹងណាអញ្ចឹងមិនមែនថាម្នាក់ម្នាក់គឺស្អាតស្អំស្អាតបាតអីចឹងទេគឺដោយសារគេប្រកែលក្ខតែប៉ុណ្្នឹងឯងយើងគ្រប់គ្រងបុគ្គលណាយើង support បុគ្គលណាក៏យើងគុំបែខ្នងទៅលើអ្វីដែលគាត់បានធ្វើខុសដែរអញ្ចឹងតែប្រព្រឹត្តបទល្មើសគឺត្រូវតែជាប់គុកមានតែប៉ុណ្្នឹងឯងហើយមួយវិញទៀតគឺខ្ញុំចង់ឲ្យអ្នកនរអគ្នាធ្វើការគ្រប់គ្រងទៅលើជនរងគ្រោះឲ្យតែជនរងគ្រោះដែលគាត់ចេញមកពីបទរំលោភផ្លូវភេទមានគេធ្វើការបៀតបៀនផ្លូវភេទរបស់គាត់អីហ្នឹងគឺយើងត្រូវតែព្យាយាមគ្រប់គ្រងទៅលើអ្វីដែលគាត់បានធ្វើឲ្យសារយើងត្រូវដឹងបុគ្គលមួយមួយគាត់
ជនរងគ្រោះមួយមួយគឺគាត់អត់ហ៊ានចេញមុខមកទេដោយសារគាត់ខ្មាស់គេគាត់លាក់ទុកឃើញជនរងគ្រោះខ្លះគាត់លាក់ឡើង10 20ឆ្នាំគឺគាត់អត់ហ៊ានចេញមកនិយាយទេតងងតែមានគេបែកការរឿងហ្នឹងទៅដោយគេជឿថាអូប្រហែលជាមានគេនៅខាងគាត់ខ្លះបើសិនជាគាត់និយាយហេតុការណ៍ហ្នឹងចេញមកអញ្ចឹងមិនគាត់ហ៊ានចេញមកដើម្បីធ្វើការប្តឹងទៅលើឌីឌីតែមិនអញ្ចឹងទេគឺគាត់អត់ហ៊ានចេញមកទេអញ្ចឹងខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នាគឺយើងធ្វើការគាំទ្រយោគយល់និង support ទៅលើជនរងគ្រោះនៅក្នុងបទរំលោភសិទ្ធិសន្តិវៈអញ្ចឹងសម្រាប់រឿងក្តីមួយនេះគឺចាប់តែប៉ុណ្ណេះបើសិនជាអ្នកនរអគ្នាចង់តាមដានទៅលើរឿងក្តីនិងបទឃាតកម្មផ្សេងៗនៅក្នុងពិភពលោកយើងគឺអាច subscribe ទៅកាន់ YouTube channel របស់ខ្ញុំបានហើយបើសិនជាអ្នកនរអគ្នាចង់សំណពោទៅលើរឿងក្តីផ្សេងទៀតគឺអាច comment នៅក្នុង comment section របស់ខ្ញុំក៏បានដែរអញ្ចឹងជាចុងក្រោយគឺខ្ញុំសូមជូនពរឲ្យអ្នកនរអគ្នាមានសុខភាពល្អនិងជួបគ្នានៅវីដេអូក្រោយបាយបាយ